ញអូយស្វាគមន៍មកជើងពីការប្រកួតគុនខ្មែរដណ្ដើមប្រាក់លានខារ៉ាបាវកាលពីរសៀលថ្ងៃសៅរ៍សប្ដាហ៍មុននេះអ្នកប្រដាល់កម្ពុជា២រូបបានរបូតឱកាសដណ្ដើមប្រាក់លានពីកីឡាករថៃក្រោយមិនអាចទទួលជ័យជំនះលើពួកគេបានការប្រកួតដែលប្រើកង់ចេញម្រាមហាក់មិនងាយស្រួលទេសម្រាប់អ្នកប្រដាល់កម្ពុជាទោះពួកគេបានប្រឹងប្រែងអស់លទ្ធភាពក៏ដោយគូឯកទី1ជាការប៉ះគ្នារវាងអ្នកប្រដាល់កម្ពុជាអេណារ៉តជាមួយអ្នកប្រដាល់ថៃផេតចាទុផេតរយអេតក្នុងប្រភេទទម្ងន់57គីឡូក្រាមទឹកទី1អេណារ៉តហាក់ដូចជាកៀងកៀងដោយបណ្ដោយឲ្យផេតចាទុទាត់ចំផ្ទៃមុខប្រមាណជា7ជើងនិងបន្តទាត់ចូលបានច្រើនជើងទៀតមួយនាទីចុងក្រោយនៃទឹកទី1ណារ៉តហាក់ភ្ញាក់ខ្លួនឡើងវិញក៏ចាប់ផ្ដើមចូលវាយទៅអ្នកប្រដាល់ថៃនិងវាយត្រូវគោដៅច្រាំងកន្លែងដែរប៉ុន្តែត្រូវអញ្ញាកណ្ដាលប្រមានម្ដងដោយការប្រកួតប្រើកង់ចេញម្រាមកីឡាករទាំងអស់ត្រូវក្រាបដៃមិនអនុញ្ញាតឲ្យលាតដៃព្រោះអាចយកដៃចាក់ភ្នែកគូប្រកួតឈានមកដល់ទឹកទី2អ្នកប្រដាល់ទាំងពីរបានបើកឆាកតតាំងសារជាថ្មីពិសេសណារ៉តបានដើរចូលទៅរកគូប្រកួតហើយភ្ញាក់ច្រើនអោបនឹងប្រើជង្គង់ទឹកទី3ក៏មិនខុសពីទឹកទី2កូនសិស្សលោកអេពូថងនៅតែដើរចូលវាយប៉ុន្តែតាមរយៈការដើរចូលវាយរបស់គេក៏មិនជោគជ័យទាំងស្រុងដែរបើទោះជាកីឡាករថៃរៀងថយបន្តិចប៉ុន្តែភាគច្រើនគឺចង់គោលដៅឆ្លងកាត់ការប្រកួតពេញ3ទឹកចៅក្រមផ្ដល់ពិន្ទុជាឯកច្ឆន្ទជ័យជំនះនិងជាម្ចាស់ប្រាក់លានគឺបានទៅលើអ្នកប្រដាល់ថៃផេតចាទុផេតរយអេតឈានមកដល់គូឯកចុងក្រោយជាជំនួបរវាងលោកមេតបសូតប៊ុតធីជាមួយអ្នកប្រដាល់មុខស្រស់ចិត្តសឿងនិងត្រកានកកមុតវ៉ាត់លើប្រភេទទម្ងន់ 63.5 គីឡូក្រាមជំនួបរវាងអ្នកទាំងពីរតាមរយៈការប្រើកង់ចេញម្រាមក្នុងទឹកទី1ហាក់ដូចជានៅស្ទាបស្ទង់គ្នាដោយមិនទាន់នឹងប្រើបច្ចេកទេសណាមួយឲ្យពេញចិត្តនៅឡើយតែក៏មានម្ដងម្កាលវាចំគោលដៅខ្លះៗចូលមកដល់ទឹកទី2និងទឹកទី3ក្រោយពេលយកចិត្តថ្លើមគ្នារីរាល់អ្នកប្រដាល់ស្បែកស្វិតសូតប៊ុនធីមិនយល់មុខច្រើនពេកទេដើរវាយបកទៅមកជាមួយអ្នកប្រដាល់នឹងត្រកានដោយបន្សល់នៅសម្លេងហូកងរំពងពេញសាវៀន CNC ជាលទ្ធផលឆ្លងកាត់ការប្រកួតពេញ3ទឹកចៅក្រមបានកាត់សក្តីដោយមិនឯកច្ឆន្ទ3ទល់នឹង2ដូច្នេះជ័យជំនះនឹងជាម្ចាស់ប្រាក់លានគឺបានទៅលើអ្នកប្រដាល់ថៃនិងត្រកានកកមុនវត្តសម្រាប់ការប្រកួតដណ្ដើមប្រាក់លានខារ៉ាបាវកាលពីថ្ងៃសៅរ៍ទី7ខែកញ្ញាលទ្ធផលដែលបានជម្រាបជូនខាងលើគឺកីឡាករថៃទាំង2រូបដែលរួមមានផេតចាទុនិងត្រកានគឺជាអ្នកដណ្ដើមយកប្រាក់លានទាំងអស់ពីកីឡាករកម្ពុជា។